ិធីផ្ទេរតំណែងរវាងគោនិងខ្លារីឯថ្ងៃប្រហោះ13កើតកោះនេគិមហន្តាត្រូវទី14នៅខែមេសាតាមក្បួនតម្រាថាចូលឆ្នាំថ្មីខាចត្វាស័កពេលព្រឹកត្រជាក់ចូលដល់សេរីត្រូវជាមសូរ្យៈជាពេលសុស្ដីប្រជាប្រស្រីរីករាយគ្រប់គ្នានៅម៉ោង10កុដជាពេលកំណត់ដើមចុងជប់គ្នានៅក្នុងខែចែកមាសីសុខាប្របីថ្លៃថ្លាតម្រាកំណត់កិរណីទេវីមានតួនាទីជានាយិកាគ្រប់គ្រងផែនដីចម្ពោះទ្វីបបាតាមកិច្ចសន្យាបៃតាផ្ដាយផ្ដាំអពរបៃតងត្រដែតត្រដំជាប់នឹងព្រះកាយឯនៅព្រះកាបុផាពនរីយមន្តីរៀងអាយចៅក្លិនឈ្ងុយឈ្ងប់ឯភ័ស្សាហាលោកសោយសោតណាសន្តេចលងោពិតតាំងពីបុរាណលោកបានកំណត់ទុកជាបន្ទាត់ប្រតិបត្តិបន្តរីអភរណៈដែលត្រង់នឹងពាក់ជាប់នឹងកមរកតពិសីសិរីបវរប្រសាក្រៃល្អបន្តអនុវត្តរីឯប្រហោះស្ដាំដែលត្រង់នឹងកាន់ជាប់នឹងហដ្ឋានោះជាកងវេដែលជាសាស្ត្រាអាវុធការពារសត្រូវរៀងមករីឯប្រហោះឆ្វេងកំភ្លើងជាក់ស្ដែងចាចាញ់ប្រកតគង់នៅលើខ្នងកុចសាជារត់នៅហើយកំណត់ប្រកតតម្រាមន្តីទេវីជារីកបត្រីកបិលមហាព្រំក្រងចម្ពោះទ្វីបកើតក្តីសុខាចប់ឆ្នាំហើយណាផ្ដាយផ្ដាំបន្តអនុជបត្រីកិរណីទេវីទទួលសាទរផ្ដាច់ញាក្នុងចិត្តដោយក្តីត្រេកអរថានឹងបន្តទៅតាមបណ្ដាំឆ្នាំខាឆ្នាំថ្មីប្រជាប្រស្រីក្មេងចាស់គ្រប់ប្រាណប្រកាន់ឲ្យខ្ជាប់ក្តីសុខសពឋានសិល5ចាំបានលំអានពុទ្ធរតបាណាតេបតាវៀងចកិរិយាធ្វើឲ្យសពសត្វដែលមានជីវិតឲ្យចាក់សូនបាត់វិនាខ្ចៃខ្ចាត់បងជីបជន់ទៅអត្តនីទានាវិចកិរិយាកាន់ជាប់ដល់នៅវត្ថុដែលគេមិនបានឲ្យទៅដោយកាយឬផ្លូវវិចាសាសងកាមេសុមច្ឆាវិចាកិរិយាប្រព្រឹត្តខុសឆ្គងក្នុងកាមទាំងឡាយដែលជាកន្លងប្របីនេះផងក្នុងសាសព្រះពុទ្ធមុសាវាទាវៀងចៈកិរិយាពោពាកមិនសុទ្ធភូតផលបកប្រាស់មិនមានប្រកតមិនបានកំណត់ធរជាទីតាំងសុរាមេរយៈកិរិយាវៀងចៈហេតុជាកំឡាំងគប់ក្តីប្រមាថសែបគ្រឿងស្រវឹងសុរាហើយនឹងមេរាយទាំងឡាយសិល5ឆ្នាំថ្មីប្រជាប្រស្រីអ្នកស្រុករៀងអាយនឹងនាំឲ្យខ្លួនដល់ក្តីសប្បាយគ្រប់រូបគ្រប់កាយអស់ក្តីកង្វល់យើងទេវតាថ្មីសូមជូនពរជ័យសិរីមង្គលទាំង4ប្រការចូលកើតមានដល់ទូទាំងសកលលោកាផ្កាន់ផ្កានទឹកដីអង្គរចម្ពោះទ្វីបពោបានសុខក្សេនក្សានសូមរុករួមគ្នាសាមគ្គីឲ្យបាននៅគ្រប់មជ្ឈដ្ឋានសានសុខទៅអើយ